ពេលខ្លះ ដាក់អស់ផឹកដែរយី ពេលខ្លះអឺ តតិចក៏ដោយ ពេលខ្លះបាយព្រឹកអត់ស៊ីទៀត អឺព្រោះមកបាន2ឆ្នាំមុនអត់មានបាយព្រឹកទេ ដូចខ្ញុំឥឡូវចូលធ្វើការម៉ោង11ពេលខ្លះបាយព្រឹកអត់ហូបហ្មងជួនណាចឹងអត់ហេវប៉ុន្តែជួនណាអញ្ចឹងយើងឆ្លៀតយើងឆ្លៀតបខំខ្លួនឯងអញ្ចឹងណាហូបប៉ុន្តែបើថាហូបជាប់លប់អត់ទេអញ្ចឹងជួនណាធម្មតាបាត់ចិត្តនៅពេញទៅចាយច្រើនណាស់មួយថ្ងៃចាយអស់តែ3ឡាន3ឡាយ3ឡាសម័យឥឡូវហើយយើងធ្វើកាហ្វេតិចទៅ ក៏ស៊ីបាយផ្ទះ អូ តាស៊ីបាយផ្ទះ ឥឡូវកាហ្វេ ពេលមកផឹកតាពេលនេះអាកន្លែងលក់បាយ ហាង ថងហ៎ អឺហាង brand brand ឡើយចូលផឹកអស់ហើយវាអត់មានហួសไปតាមខ្នល់ទេខ្ញុំរាល់ថ្ងៃខ្ញុំផឹកតែនៅហនុមាននេះហនុមានកាហ្វេតុលមុខ AFL នេះ មកពាន់តាមតាមណល់ឆ្ងាញ់ជាងអាដូចកន្លែងនេះបាយក្នុងពេលថងហ៎ អឺ ថងឆ្ងាញ់ណាស់ផឹកអាហ្នឹងហើយនេះតែបាត់ចេះផឹកអាហ្នឹងជាអវមក ហើយខ្ញុំគិតណាយើងចូលហាងកាហ្វេឥឡូវយើងមិនមែនចូលទៅដល់អង្គុយផឹកឯងលេងកុំព្យូទ័រអីរាប់ម៉ោងដូចមុននេះអត់ទេយើងទៅចូលធូបចូលប្រោនយ៉ាងច្រើនណាចូលទិញឲ្យចេញវិញណាហើយសួរថាកាហ្វេហ្នឹងថ្លៃហើយតម្លៃវាដូចនៅក្រៅអត់វាវា feel premium ប៉ុន្តែបើយើងប្រៀបកាហ្វេដែលគេលក់4 5000នៅក្រៅកាហ្វេមិនសិនដែរបាក់បែកគ្នាណាទួយកបានណាយើងមិនមែនអ្នកមុខកាយណាទៅណាត់ជួបភ្ញៀវជីសឺរស់រយជីសឺ Lamborghini ណាទៅផឹកកាហ្វេតម្លៃ4 5រៀលមួយកែវណា អូ brand ពេកខ្ញុំកែ អឺហើយភ្ញៀវខ្លះគេសាមញ្ញជាងយើងផងគេជិះឡានទំនើបមែនតែអូបងណាត់ទៅនៅកាហ្វេតាមចៅផងក៏បាននិយាយកាងារផ្លែតណាពេលខ្លះអាអ្នកមានឡានជិះនឹងសែលជាងយើងទៀតបងអើយសុំជួបនៅកន្លែងនេះបានទេមិនបាច់ទៅហូបអីច្រើនពេកទេហើយបាត់ អូយ ហ្នឹងវាអាស្រ័យលើយើងទេយើងចង់ប្រអួតគេមែនដូចហៃឯហ្នឹងគេចង់ប្រអួតអ្នកផ្សេងអីគេចង់ប្រអួតក្មេងៗសិស្សសាលាអញ្ចឹងណាហ្នឹងគេលើវាទៅចាយហៀស៊ីអញ្ចឹងណាអេមែនទេអឺហ៊ីហៃអញ្ចឹងណាដាក់ប្រេកដាក់អីផងទៅការតាក់ទាញអញ្ចឹង កែវ brand ហើយឯងមិនចាប់អារម្មណ៍អត់មិនបានអឺកាលពីមុនណាហើយឯងសួរឡើយណាក៏ហេងស្គាល់ឡើយណាក៏ហាងហេង review ណា មិនចឹង ហ៎ដោយសារតែហេងចូលចិត្តអីដែលថ្មីចង់ទៅ get អា feeling ហ្នឹងចង់ទៅ get អាអារម្មណ៍ថាទុំហាងគេបើកមួយវាថ្មីវាមិនបានវាលយមិនបានវាល្បីអញ្ចឹងយល់ទេ អឺ តែដល់ពេលទៅឲ្យគ្រប់ទៅហាងអស់ទៅវាអត់មានអីលើសហ្នឹងអាហាងតាមចើមផ្លូវហ្នឹងយល់ទេហើយដល់ពេលមកទល់ឥឡូវសួរថាអាហាងអញ្ចឹងចង់ចូលទៀតអត់អត់បញ្ហាចូលក៏បានអត់ក៏បានអត់ខ្វល់ហ្មងពូយើងដឹងអស់ហើយណាចង់បាយអាមួយចាន5រៀលមួយចាន10រៀលក៏វាដូចតែបាយស្រូបយើងដែរវាអត់មានអីនេះហ្មងនេះ បើពុកម៉ាក់ខ្ជិលខ្ជិលចេះថាទៅហាងកាហ្វេម៉ាក់ខ្ជិលនិយាយចង់ណាចេះទៅអង្គុយធ្វើស្អីគេបើឯងគ្មានអីធ្វើនេះឡាអញ្ចឹងបើពុកម៉ាក់ដែរទៅហាងកាហ្វេហ្នឹង អូយខ្ញុំទទួលស្គាល់ហើយទៅហាងកាហ្វេធ្វើការប៉ុន្តែសាច់ធ្វើការតែ25%ទេអា70% អីបើបើទៅទៅការពុកម៉ាក់ធ្វើចេញម្ដងធ្វើមកចេញបើមិនដឹងអ៊ូអអញ្ចឹង ហ្នឹងហើយ less worker ឡ coffee office ក៏មាននៅផ្ទះតុធ្វើការពុកម៉ាក់ចេះម្ដងអញ្ចឹងបើពុកម៉ាក់មូលហេតុថាទៅហាងកាហ្វេហើយទៅផ្សារនេះទំនើបមួយទៀតទៅធ្វើអីមិនមិនដឹងទិញស្អីទៅមើលទៅយើងពុកម៉ាក់ដល់ផ្ទះហ្នឹងបើចេញចេញទៅផឹកវាចេញតែប៉ុណ្្នឹងទេហើយពុកម៉ាក់វាដឹងថាទៅធ្វើដើម្បីអី អឺដោយសារតែយើងវាមិនមែនជាគេហៅថា social people យើងមិនមែនជាមនុស្សគេហៅថាចូលក្នុងសង្គមដូចដូចក្មេងៗសម័យឥឡូវទៅការរូបភាពស្អាតស្អាតថតអីអញ្ចឹងណាតែយើងយើងអ្នកធ្វើការហើយដូច Aeon 3ខ្ញុំដែរស្គាល់ Aeon 3មែនមែនតាំងពីគេបើកមក operation មក Aeon 3ខ្ញុំមកដែរទៅម្ដងសោះហ្មងតែប្រហែលឯងអាចទៅទៅផឹកអានំជើងជើង Aeon 3នេះ 2អន2អន3ណាឡើយណា Aeon 3នេះនៅនេះហ៎ ដល់60ម៉ែត្រហ្នឹងមែន អឺដូច60ម៉ែត្រអញ្ចឹង Aeon 2នៅសែនសុខ អូអន3ទៅម្ដងពុតហ្នឹងទៅមិនពេញហ្នឹង ទៅផឹកនៅមាត់ទឹកនេះ អឺអត់ទៅមានបានចូលអ៊ីអនទេ ជើបើកដំបូងមិនគេល្បីអាស្ពានកញ្ចក់មនុស្សទៅផុសផុលត្រូវឯណូអេ Aeon 3ឬក៏ជីបម៉ុង271នេះដូចជីបម៉ុង271អាមានស្ពានកញ្ចក់ទៅល្បីដល់ស្ពានកញ្ចក់ ឯងទៅដល់ដល់ផ្សារតែមើលកូនចេះមើលកូនផង ចាក់ទៅ